រណ៍ថាសប្បាយចិត្តនៅពេលដែលខ្លាចជាបេក្ខភាពផ្លូវការរបស់វិទ្យាសម្រាប់នាងខ្ញុំមានអាយុ20ឆ្នាំសប្តាហ៍ថ្ងៃនាងខ្ញុំគឺជានិស្សិតដែលកំពុងសិក្សាទៅលើជំនាញ marketing នៃសាកលវិទ្យាល័យមួយកន្លែងសម្រាប់នាងខ្ញុំដែរគឺនាងខ្ញុំអាចប្រើប្រាស់ពីភាសាគឺភាសាខ្មែរនិងភាសាអង់គ្លេសប៉ុន្តែសម្រាប់ភាសាអង់គ្លេសគឺនាងខ្ញុំប្រើប្រាស់បានបន្តិចបន្តួចអញ្ចឹងនៅពេលទំនេរគឺនាងខ្ញុំតែងតែស្រាវជ្រាវដូចជាសិក្សាពី YouTube ផាចិនពីការឲ្យដើរម៉ូដដូចជាការតុបតែងខ្លួនពីការរៀបរឹកពីឬក៏រៀបខ្លួនតែជាបបោកញ្ញានាងខ្ញុំចូលចិត្តសិក្សាស្រាវជ្រាវពីកម្មវិធីបបោកញ្ញាឲ្យពីព្រោះវាជួយយើងផ្នែកសម្រាប់ការដើរម៉ូដក៏ដូចជាការឲ្យរៀបចំខ្លួនអត្តចរិតការនិយាយស្ដីបែបណាឬមួយក៏យើងយល់ដឹងថានៅក្នុងកម្មវិធីមួយហ្នឹងគឺតម្រូវឲ្យយើងត្រូវស្វែងយល់ពីអ្វីដើម្បីឲ្យយើងអាចឲ្យមានភាព confident លើខ្លួនឯងដើម្បីទៅប្រកួតនៅឆាកអន្តរជាតិសម្រាប់ advocacy របស់នាងខ្ញុំគឺការរើសអើងក្នុងសង្គមព្រោះការរើសអើងក្នុងសង្គមគឺវាមានផលប៉ះពាល់និងការបាក់ទឹកចិត្តជាខ្លាំងដល់មនុស្សជំនាញខ្លួនអញ្ចឹងនាងខ្ញុំសូមអំពាវនាវដល់បងប្អូនទាំងអស់ជួយលុបបំបាត់ដល់ការរើសអើងដោយការប្រើប្រាស់សម្ដីរបស់នាងខ្ញុំទៅកាន់អ្នកទាំងអស់គ្នា